ប្រព្រឹត្តអយុត្តិធម៌នៅក្នុងសង្គមជាប្រភពនៃបញ្ហានៃការបែកបាក់ជាតិហើយលោកសောខេងបានលើកឡើងថាប្រទេសណាក៏ដោយអោយតែមានប្រព្រឹត្តអយុត្តិធម៌ជាតិនោះនឹងបែកបាក់ហើយនៅក្នុងសង្គមកម្ពុជាច្បាប់មានគ្រប់គ្រាន់តុលាការក៏មានស្ទើរតែគ្រប់លំដាប់ថ្នាក់ទៅហើយក៏ប៉ុន្តែលោកសောខេងបានបញ្ជាក់ថាវានៅមានបញ្ហាដែលបង្កអយុត្តិធម៌នឹងការឈឺចាប់នោះចំពោះអេដាមមែនសថាវរិនថាតើការលើកឡើងរបស់លោកសောខេងនៅពេលនេះអាចនឹងមានលទ្ធភាពកែតម្រង់ទៅបានទេពីព្រោះ35ឆ្នាំកន្លងទៅក្នុងអំណាចអាណត្តិរបស់ខ្លួនដែលទទួលបានគណៈបកប្រជាជនសូម្បីតែបញ្ចប់អំពើពុករលួយក៏មិនអាចធ្វើបានតើការមានប្រាថ្នាបំណងប្រាថ្នាចង់កែតម្រង់ប្រព័ន្ធយុត្តិធម៌នេះអាចធ្វើទៅរួចទេអេដាមមែនសថាវរិនសូមជឿញណាសូមសាយអង្គមព្រះអង្គសូមជំរាបសួរបងប្អូនជនជាតិទាំងអស់ហើយជាពិសេសសូមជំរាបសួរលោកម៉ៃស្រាប់ទីផងដែរគណៈអរប្រគុណណាព្រះអង្គខ្ញុំព្រះគណៈឃើញមើលឃើញលោកសောខេងក៏បានមានសាសន៍ហ្នឹងគឺថាគាត់ដូចអត់ដឹងអញ្ចឹងមានន័យថាគាត់ខាងអំណាចចំនួន35ឆ្នាំហើយហើយគាត់ទៅមករកឃើញថាសង្គមអយុត្តិធម៌ហើយចង់ធ្វើកាយតំណែងទ្រង់ប៉ុន្តែក៏អត់យឺតពេលទេបងអត់មានយឺតពេលទេឃើញថាគាត់35ឆ្នាំណាដែលគាត់កាន់អំណាចដល់តែគាត់ទឹកនឹងឃើញភាពអយុត្តិធម៌នឹងចង់កាយទ្រង់ក៏អត់មានបញ្ហាទេអីយើងអត់ទាន់យឺតពេលទេបងមើលថាគាត់ចេះកាយបានអញ្ចឹងក្រៅចង់ឲ្យគាត់អញ្ជើញហៅឲ្យគណៈបកគូជិតត្រឡប់ឡើងវិញមកប្រគល់សិទ្ធឲ្យគណៈបកគូជិតវិញហើយមកហើយធ្វើតាមគម្រោងការរបស់អន្តរជាតិដែលគេកំពុងតែសុំអំពាវនាវឲ្យមានរៀបចំប្រព័ន្ធយុត្តិធម៌ឲ្យមានរៀបចំលទ្ធិជាតិតៃប្រកបឲ្យបើដើម្បីឲ្យមានយុត្តិធម៌ជាតិតៃប្រកបអញ្ចឹងតើតើឲ្យគណៈបកគូជិតត្រឡប់ទៅវិញទៅដោះលែងលោកកឹមសុខាដោះលែងថ្នាក់ដឹកនាំទាំងអស់មកវិញអញ្ចឹងគណៈអត់មានអីជំទាស់ទេគណៈអត់មានអីជំទាស់ទេគណៈអរគុណអេដាមមែនថារិនសុំអូខេសុំជឿញ៉ាលោកមុញសរ៉ាត់វិញម្ដងលោកមុញសរ៉ាត់អេដាមមែនថារិនប្រហែលជាមានការងារចាំបាច់ជប់រវល់ហើយឥឡូវនេះសុំអញ្ជើញលោកមុញសរ៉ាត់ថាបំណងរបស់លោកសောខេងបើតាមអេដាមមែនសថាវរិនបានលើកឡើងបាញ់មិញថាវាអត់យឺតពេកទេនៅពេលវេលានៅអាចកែបានក៏ប៉ុន្តែវាទាមទារឲ្យមានឆន្ទៈនយោបាយខ្ពស់ដើម្បីកែតម្រង់មួយនេះលោកមុញសរ៉ាត់យើងមើលឃើញថាប្រភពនៃបញ្ហានៅក្នុងដៃសောខេងច្រើនទី1អត្តសញ្ញាណប័ណ្ណនៅក្នុងដៃហ៊ុនសែនទី2អន្តោបអននៅក្នុងដៃសောខេងអត្តសញ្ញាណប័ណ្ណក៏នៅក្នុងដៃហ៊ុនសែននៅក្នុងដៃសောខេងដែរក៏ប៉ុន្តែសောខេងអត់មានលទ្ធភាពធ្វើរឿងអស់នោះដូច្នេះសောខេងចង់កែតម្រង់ប្រព័ន្ធយុត្តិធម៌សង្គមនេះហាក់បីដូចឆ្លងដែនបន្តិចព្រោះវាស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ក្រសួងយុត្តិធម៌តើនេះគ្រាន់តែជាការបន្លឺសម្ដីឲ្យពិរោះស្ដាប់ឬក៏មានបំណងកែប្រព័ន្ធយុត្តិធម៌ពិតប្រាកដសូមជឿលោកមកស្រាប់កណ្ដាសូមក្រាបថ្វាយបង្គំប្រតិជននិងសូមគ្រប់ជំរាបសួរឯដល់មកស្ថាប័នវិជ្ជាការផងបាទជំរាបសួរសូមជំរាបសួរដល់បងប្អូនទូទាំងជនរបស់សន្តិវិទ្យាអស់ដែលបានចូលរួមទេសនានៅពេលនេះប្រធានបទនិយាយអំពីយុទ្ធសាស្ត្រសង្គមឬក៏យុទ្ធសាស្ត្រស្ថាប័នរហូតមកដល់យុទ្ធសាស្ត្របុគ្គលអញ្ចឹងអ្វីដែលលោកសខេងលើកមកពេលនេះ
វាជាការពិតដោយអ្វីដែលដល់មកថាវិញបានលើកថាមិនមែនលោកសកេងមិនបានដឹងឬក៏វាជារឿងមួយដែលគួរចម្លែកដែលថ្ងៃនេះលោកសកេងទៅតែនឹងមកជាបើអំពីបញ្ហាអយុត្តិធម៌សង្គមហ្នឹងគឺជាវិបត្តិមួយដ៏ធំដែលអាចនាំទៅឲ្យមានការប្រឆាំងឬក៏ប្រឆាំងឬក៏បែកបាក់សង្គមថាបើវាជារឿងដែលយើងទាំងអស់គ្នាបានដឹងហើយថាបញ្ហាវិបត្តិឬក៏យើងហៅថាការបែកបាក់ឬក៏អំពើអយុត្តិធម៌ហ្នឹងមិនមែនតែនៅក្នុងកម្រិតសង្គមជាតិមួយឬក៏ស្ថាប័នមួយឬក៏ជាលក្ខណៈអយុត្តិធម៌បុគ្គលទេអញ្ចឹងរឿងទាំងអស់ហ្នឹងវាតាក់ទិនគ្នាបើសិនជាស្ថាប័នដែលមានសមត្ថកិច្ចដោយអ្វីដែលយើងដឹងហើយថាទោះជាយ៉ាងណាក៏ដោយមកដល់ថ្ងៃនេះលោកសាខេតបាននិយាយអំពីការដាក់ផែនការឬក៏ចំណាត់ការដើម្បីឲ្យមានការដោះស្រាយបញ្ហាវិវាទទាំងឡាយនោះក្រៅប្រព័ន្ធដែលជាជំហានដំបូងតាមរយៈប្រព័ន្ធយើងហៅថាសមត្ថកិច្ចយុទ្ធធរសមត្ថកិច្ចគេហៅយុទ្ធធរសមត្ថកិច្ចយុទ្ធធរដែលគេមាននៅក្នុងនោះទាំងមន្ត្រីថ្នាក់ឃុំសង្កាត់ទាំងប៉ូលីសគេហៅគេហៅសមត្ថកិច្ចយុទ្ធធរហ្នឹងពួកក្រុមគ្រូបាលយុទ្ធធរមន្ត្រីយុទ្ធធរកណ្ដាលគាត់ហ្នឹងចាមន្ត្រីយុទ្ធធរទាំងនោះតាមការពិតវាត្រូវការឡើងទៅតាមឋានានុក្រមទៅតាមរបៀបដែលគេតែងធ្វើប្រទេសណាក៏គេធ្វើដូចគ្នាដែរនៅនៅពេលណាដែលវាមានវិវាទឬក៏ការមិនយល់គ្នានៅក្នុងវិបត្តិណាមួយតើតើតាមហ្នឹងអំពើយុទ្ធធរនេះមិនមែនអ្វីគ្រប់យ៉ាងគឺសតែតុលាការឬក៏អ្វីគ្រប់យ៉ាងដែលបានដោះស្រាយតាមប្រព័ន្ធតុលាការនោះទេក៏ប៉ុន្តែមានការងារដែលគេអាចដោះស្រាយគ្នាតាមរយៈយើងហៅក្រៅប្រព័ន្ធតុលាការអញ្ចឹងយើងគាត់តែមើលពីទៅវិញថានៅក្នុងការសម្របសម្រួលឲ្យមានដំណោះស្រាយយុត្តិធម៌សង្គមហ្នឹងយើងឃើញអ្វីដែលរដ្ឋាភិបាលកម្ពុជាប្រើដល់ថ្ងៃហ្នឹងគេបានយកប្រព័ន្ធតុលាការធ្វើជាឧបករណ៍អំណាចបាត់ទៅហើយដូច្នេះប្រព័ន្ធយុត្តិធម៌ក្រៅប្រព័ន្ធតុលាការនេះក៏វានៅក្នុងដៃរបស់អំណាចរដ្ឋទាំងស្រុងដែរដូច្នេះវាអត់មានឱកាសណាដែលថាសង្គមយើងជាពិសេសគឺសង្គមមួយដែលបែកបាក់បាត់ទៅហើយនេះអាចនឹងពឹងផ្អែកទៅលើយុត្តិធម៌សង្គមឡើងវិញទេតែក៏នៅក្នុងស្ថានភាពមួយដែលថាប្រសិនបើយើងពិតជាមានសុខចន្ទៈក្នុងការដោះស្រាយវិបត្តិសង្គមមែនយើងអាចមាននិយាយពេលទេហើយក៏ច្បាប់របស់ប្រទេសយើងក៏គ្រប់គ្រាន់ដែរក្នុងការផ្ដល់នៅយុត្តិធម៌ឬក៏ការបង្រួមបង្រួមវិញការបង្រួមបង្រួមសង្គមជាតិវិញទៅតាមការយល់យោងនិងដោះស្រាយនៅវិវាទទាំងឡាយណាដែលយើងមើលឃើញថាវាអាចទៅដូចជាស្ដាយនៅក្នុងស្ថានភាពទាំងអាគាររលំទាំងទាំងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងអ្នកដែលមានគេហៅថាការជួយចាប់ឬក៏ត្រូវបានគេរំលោភបំពានលើសិទ្ធិសេរីភាពយើងគិតថាប្រសិនបើអ្វីដែលលោកហ៊ុនសែននិយាយនៅទីនេះវាជាការបិទសម្រាប់ជួយដល់លោកសខេតាមតាមតាជាតិមែនវាមិនមែនជារឿងដែលពិបាកទេក៏ប៉ុន្តែសំខាន់អ្វីដែលលោកហ៊ុនលោកសខេនិយាយនៅទីនេះគ្រាន់តែជារំញាក់លបឡាយដើម្បីបិទបាំងស្ថានភាពពិតឲ្យអន្តរជាតិស្ដាប់ទៅមើលទៅថាកម្ពុជាពិតជាមានចេតនាឬក៏មានសុចន្ទៈនៅក្នុងការដោះស្រាយវិបត្តិសង្គមអរគុណលោកមិញសម្រាប់សូមកាត់ប្រសាសន៍ទៅនេះបន្តិចដោយសារវាទៀងទាក់ជាមួយនឹងប្រធានបទថា
ការលើកឡើងរបស់លោកសខេងនៅពេលនេះអាចធ្វើឲ្យអង្គទូតនានានៅក្នុងព្រះរាជាណាចក្រកម្ពុជាមានក្តីសង្ឃឹមឬករណីក្តីក្តាំលោកកឹមសុខា15មករាដែលនឹងមកដល់ឆាប់ៗនេះឲ្យអន្តរជាតិមើលមកឃើញថាអូគណៈបព្វជិជនគេមានបំណងចង់កែតម្រង់អាចជាសញ្ញាឲ្យអន្តរជាតិបន្ធូរបន្ថយទៅលើសម្ពាធរឿងក្តីក្តាំលោកកឹមសុខាទេលោកមួយស្រាប់សូមជួយវាសត្វតែជាល្បិចកលឬក៏វាសត្វតែជាយន្តការយុទ្ធសាស្ត្រនយោបាយចាក់អស់បើតាមយើងមើលអានេះយើងមិនចោតប្រកាន់នេះក៏ប៉ុន្តែជាទូទៅរបបហ៊ុនសែនឲ្យយើងឃើញថាការដាក់គំនាបឬក៏ការដាក់សម្ពាធផ្នែកនយោបាយក៏ការទូទាំងឡាយដើម្បីឲ្យរបបនេះងាកមករកមកសត្វតានៅលទ្ធិប្រជាធិបតេយ្យឡើងវិញវាគឺជាបេសកកម្មឬក៏វាជាយន្តការសម្រាប់ដោះស្រាយបញ្ហារបស់អន្តរជាតិហើយក៏គេចាំឃើញឲ្យឲ្យកើតឡើងក្នុងសង្គមខ្មែរប្រកបមែនក៏ប៉ុន្តែលោកហ៊ុនសែនតែងតែមានវិធីឬក៏តែងតែមានគេហៅថាបិទកលដើម្បីបំផន់រហូតដល់ពេលខ្លះយើងមើលឃើញថាហាក់ដូចជាមានដំណោះស្រាយឬក៏តូតឹងរកការពិចារណាឬក៏ចាត់វិធានការដើម្បីរកដំណោះស្រាយក៏ប៉ុន្តែគឺទូទៅអ្វីដែលកើតឡើងនៅក្នុងស្ថានភាពដែលតាំងតែងលោកហ៊ុនសែនគ្រាន់តែយកវាមកលៀបប្រដាងនៅក្នុងរយៈពេលខ្លីមួយក៏ប៉ុន្តែការអនុវត្តស្ដាយគឺវាតាអញ្ចឹងសរុបសេចក្តីមកគឺរឿងថាដើម្បីធ្វើឲ្យមានការពង្រួមរួមឬក៏ធ្វើកុំឲ្យមានការបែកបាក់សង្គមវាមានតែពិចារណានិងចាត់វិធានការធ្វើយ៉ាងណាឲ្យមានយុទ្ធសាស្ត្រសង្គមក៏ប៉ុន្តែភាសានេះវាគ្រាន់តែជាភាសាការទូតឬក៏ភាសានយោបាយដើម្បីបំផន់មតិជាតិនិងអន្តរជាតិបំផន់មហាជនដើម្បីកុំឲ្យគេមើលឃើញថាវាអត់មានការបោះឆ្នោតឬក៏បន្តនៃរបបក្នុងការជាតរការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាក៏ប៉ុន្តែបើសិនជាយើងនិយាយអំពីអ្វីដែលលោកសោកខេងបានមានប្រសាសន៍នៅក្នុងវេទិកានោះប្រៀបធៀបទៅនឹងចំណាត់ការសន្តិសុខដែលអ្វីលោកសោកខេងបានចេញសេចក្តីប្រកាសណែនាំដល់សមាជិកណែនាំដល់មន្ត្រីមូលដ្ឋានឲ្យចាត់វិធានការចំពោះសកម្មភាពណាដែលប្រជាពលរដ្ឋត្រូវចូលរួមឬក៏ចង់ចូលរួមសម្ដែងមតិជាលក្ខណៈសាធារណៈក្តីជាលក្ខណៈបុគ្គលក្តីយើងឃើញថាសម្ពាធនៃការហាមឃាត់ហើយនឹងដាក់បំរាមតឹងរឹងរបស់សមាជិកដែលយើងឃើញអ្នកគ្នាមានសេចក្តីប្រកាសសម្ដែងទីម្សិលមិញនេះដែលនិយាយឲ្យច្បាស់ទៅគឺជាការរៀបរៀងដល់សិទ្ធិចូលរួមក្នុងជីវភាពនយោបាយរបស់ប្រជាពលរដ្ឋយើងសូម្បីតែការបញ្ចេញមតិតាមដែលបបណ្ដាញសង្គមក៏មានការហាមឃាត់និងគំរាមឲ្យមានការថតរូបដើម្បីចាត់វិធានការបើច្បាប់នោះគឺជាវិធីសាស្ត្រក្នុងការគំរាមការចូលរួមបញ្ចេញមតិឬក៏ការចូលរួមដើម្បីទាមទាររកយុត្តិធម៌សង្គមរបស់ប្រជាពលរដ្ឋយើងសរុបសេចក្តីមកគឺអ្វីដែលលោកសខេងនិយាយកាលពីថ្ងៃម្សិលមិញនិងអ្វីដែលជាសេចក្តីសម្រេចចេញនៅក្នុងថ្ងៃនេះគឺជារឿងបាត់បង់គ្នាទៅមកដែលគ្មានចេតនានិងគ្មានសុចរិតក្នុងក្រុមការដោះស្រាយឲ្យសង្គមជាតិខ្មែររបស់យើងវិលមករកការផ្សះផ្សាជាតិឬក៏យុតិធម៌សង្គមនឹងតែមិនបានអរគុណលោកមកច្រើនទាញចំណាប់អារម្មណ៍ទៅខាងអេដាមមែនថាវរិនវិញម្ដងអេដាមមែនថាវរិនលើកឡើងថាវាអត់ទាន់យឺតពេលក៏ប៉ុន្តែយើងមើលធេរវេលា35ឆ្នាំកន្លងទៅនេះទៅនឹងមើលឃើញថាសង្គមកម្ពុជាអយុត្តិធម៌យើងឈឺចាប់នឹងច្រើនណាស់ទៅហើយហើយដោយសារប្រព័ន្ធអយុត្តិធម៌នឹងវាអូសឡាយយូរពេកបានបង្កការរៀងស្ទះដល់ដំណើរការនៃការអភិវឌ្ឍទាំងធនធានមនុស្សនិងទាំងការអភិវឌ្ឍសង្គមជាតិទាំងមូលទាំងម្ដងចំណែនពួកអេដងយើងមើលឃើញបើសិនជា
ការពិនិត្យមើលឬក៏លបឿននៃការស្វែងយល់ដំណើរការអភិវឌ្ឍប្រទេសយឺត35ឆ្នាំទៅមើលឃើញចំណុចមួយយ៉ាងនេះថាតើអធិរវេលាស៊ីទៅមុខទៀតប៉ុន្មានឆ្នាំទៀតទៅសង្គមកម្ពុជាមានប្រព័ន្ធយុតិធម៌ស្តង់ដារតែមួយហើយកម្ពុជាប្រជាពលរដ្ឋខ្មែរទាំងអស់គ្នានឹងទទួលបានយុតិធម៌ស្មើមុខស្មើមិត្តគ្នាដែរនឹងចំណានពួកអេដាមសូមជួយគណៈសង្គមអង្គគណៈមើលទៅថានៅតែអត់ទាន់យុទ្ធពេលទេបើសិនជាខាងគណៈបតិជនក៏ដឹងថាគាត់មិនអាចជួយបានទៅរួចទេទាល់តែមានគណៈបតិឆាំងតាមមើលទៅដូចដែលគម្រោងការដែលអន្តរជាតិទាំងអស់ដែលចង់បានហើយប្រជាពលរដ្ឋចង់បានត្រូវឲ្យមានគណៈបតិឆាំងអញ្ចឹងអត់មានយឺតពេលទេអង្គគណៈមើលទៅយើងអត់មានយឺតពេលទេយើងអាចជួយបានឲ្យតែធ្វើតាមគោលបំណងរបស់អន្តរជាតិដែលចង់បានយើងចង់ជួយប្រទេសកម្ពុជាយើងចង់ជួយប្រជាពលរដ្ឋខ្មែរអញ្ចឹងកណាមើលទៅអត់យល់ពេលដូចលោកប្រធានស្ដីទីសំស៊ីគាត់បានជួយជាសិភៅមួយហេតុដែលហៅថាប្រទេសកម្ពុជានឹងធ្វើឲ្យពិភពលោកស្ញប់ស្ងែងម្ដងទៀតឬក៏ធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលម្ដងទៀតអញ្ចឹងគម្រោងការរបស់លោកប្រធានស្ដីទីសំស៊ីដែលថាមានផែនការ100ថ្ងៃមានផែនការ500ថ្ងៃមានផែនការ12000ថ្ងៃអញ្ចឹងគឺគម្រោងការទាំងអស់ហ្នឹងអាចត្រៀមបានហើយបើសិនជាខាងគណៈបកប្រជាជនជាពិសេសលោកហ៊ុនសែនហ្នឹងគាត់ធ្វើមិនឲ្យថ្ងៃ15នេះគាត់លើកលែងទាំងអស់មានថាឲ្យដោះស្រាយរឿងជីវធំទាំងអស់ហ្នឹងទៅហើយថ្ងៃ12ខែកុម្ភៈហ្នឹងគឺថាសេសសេសក៏បានសម្រួលទាំងអស់ហើយពិសេសយើងមានការបោះឆ្នោតដោយសេរីហើយឲ្យគណៈបកសង្គមជាតិត្រឡប់ទៅវិញហើយចង់ដូចគម្រោងដែលអន្តរជាតិចង់បានអន្តរជាតិដែលចង់បានទាំងប្រមាណហ្នឹងគឺថាអត់យឺតពេលទេបងមើលទៅថាយឺតពេលថាយើងខកការអស់35ឆ្នាំហើយឃើញថាប្រជាពលរដ្ឋខ្មែរគាត់ចាំមើលមានន័យថាលើប្រជាពលរដ្ឋខ្មែរក៏យល់ដឹងច្រើនប្រជាពលរដ្ឋដឹងច្រើនមែនទែនបលីទៅហ៊ានមន្ត្រីរាជការទាំងអស់ក៏យល់ដឹងហើយថាអ្នកណាខោអ្នកណាត្រូវអីគាត់ដឹងទាំងអស់អញ្ចឹងយើងដើម្បីរួមរំប្រទេសកម្ពុជាវិញរួមរំប្រជាពលរដ្ឋខ្មែរយើងវិញអស់គ្នាគំថាបាក់ណាបាក់ណីទៅឥឡូវយើងថាស្មិចដៅឲ្យមានការបោះឆ្នោតឡើងវិញឆាប់ឆាប់នេះក្នុងឆ្នាំ2020នេះអត់យឺតពេលទេបងអត់មានយឺតពេលទេគណៈមើលទៅអត់យឺតពេលទេគេថាគម្រោងការលោកធានស្ដីទីគណៈបាក់សុជាតិដែលបានរៀបចំនឹងប្រហែលឃើញថាយើងអត់មានយឺតពេលយើងរួមអស់គ្នាដើម្បីធ្វើមិនដាច់ឲ្យថាមានការបោះឆ្នោតដោយសេរីនយោបាយឲ្យប្រជាពលរដ្ឋដែលចង់បានប៉ុណ្ណឹងហើយឥឡូវនេះនៅអន្តរជាតិអស់គេឃើញហើយនៅខាងអាស៊ីជាពិសេសអាស៊ាននៅប្រទេសអាស៊ានទាំង10ដែលពួកយើងខ្ញុំនិងអៃដាំប្រធានស្ដីទីសំស៊ីបានទៅប្រទេសអាស៊ានទេជាមួយគេចាំតែលោកប្រធានស្ដីទីសំស៊ីទេគេបាននិយាយឲ្យថានៅអាស៊ានឥឡូវតើកំពុងតែខ្សោយមែនទែនដោយសារតែយុទ្ធរដ្ឋមន្ត្រីហ៊ុនសែនគាត់ទំនាក់ទំនងជាមួយចិនហើយនិងប្រទេសពួកនិងប្រទេសលាវអញ្ចឹងខាងគេខាងអាស៊ាននឹងប្រមាណរដ្ឋមន្ត្រីកម្ពុជារបស់អាស៊ានទាំងប្រមាណគេថាមានតែលោកប្រធានសំស៊ីទេបើតើតែលោកប្រធានសំស៊ីកាន់ជាអំណាចជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានប្រទេសអាស៊ានខ្លាំងរឹងមាំដូចនៅអឺរ៉ុបដែរដែលយើងបានទៅជួបគេខាងឥណ្ឌូនេស៊ីអេដាមមែនថាវិញមានចំណុចមួយដែលថ្មចង់ចោទសួរទៅកាន់អេដាមដើម្បីបង្ហាញថាដំណើរការដែលចង់កែប្រែទម្រង់យុទ្ធធម៌នោះគូចាប់ផ្ដើមជាមួយនឹងគណៈបកប្រឆាំងដែលរងគ្រោះច្រើនជាងគេចាប់ផ្ដើមជាមួយនឹងសមាជិកគណៈបកសង្គ្រោះជាតិមកដល់ពេលនេះដោះអត់ទើនអស់ទេនៅក្នុងពន្ធនាគារដោយលោកមៃហុងស្រៀនដោយឯជាដើមតើតឡាកាគូបង្ហាញជំហានវិជ្ជមានមួយដែលថាខ្លួនមានបំណងចង់កែប្រែប្រព័ន្ធយុត្តិធម៌នោះចាប់ផ្ដើមជាមួយនឹងគណៈបកប្រឆាំងមុនទេសូមជឿឯដាមគឺណា
អញ្ចឹងហើយអញ្ចឹងបានថាកាលណាក្រុមកាលណាឃើញលោកសម្ដេចសខេងឬក៏លោកសខេងដែលជាអបញ្ញុរដ្ឋមន្ត្រីដែលគាត់ធ្វើខាងក្រសួងការក្រសួងសន្តិសុខសង្គមនេះមានន័យថាមហាផ្ទៃនេះគាត់ធ្វើអញ្ចឹងអញ្ចឹងឲ្យគាត់ធ្វើមិនឲ្យគណៈបកប្រជាជនហ្នឹងគាត់ធ្វើមិនឲ្យដោះលែងជនដែលថាគេចាប់ធ្វើដាក់ពន្ធនាគារដាក់លើនៅសល់នៅសល់ប្រហែលជា20អ្នកជាងហ្នឹងឥឡូវដោះលែងទាំងអស់មកទាំងខាងសង្គមស៊ីវិលក្តីទាំងអស់អ្នកនិមាជួយដោះលែងទាំងអស់មកអត់យឺតពេលទេឥឡូវនេះអត់មានយឺតពេលទេមុនថ្ងៃ12កុម្ភៈអត់ទាន់យឺតពេលទេខាងវិជាប្រដ្ឋម៉ែមួយចំនួនហើយនឹងកណៈបកគុជិនមួយចំនួនសង្គមស៊ីវិលមួយយើងដោះលែងនៅសល់20អ្នកជាងទេ20អ្នក30អ្នកជាងយើងដោះលែងមកហើយលោកវិធានកឹមសុខាយើងលើកលែងអស់មកយើងអត់មានរអីឃើញទេមានអីថារអត់ឃើញទេនិយាយចំទៅមានអត់មានឃើញទេអត់មានតែបើថាបើពាក់ព័ន្ធទៅអាមេរិកពាក់ព័ន្ធទៅខាងប្រទេសអាល្លឺម៉ង់ទៀតអញ្ចឹងយើងជឿថាលើរអត់ឃើញទេអញ្ចឹងដោះលែងមកទាំងអស់មកលើកលែងទាំងអស់មកទាំងគណៈហើយឲ្យគណៈបាក់គូសទៀតត្រឡប់ទៅវិញណាឲ្យមានការបោះឆ្នោតត្រឹមត្រូវឲ្យឃុំសង្កាត់ត្រឡប់មកវិញ5007នេះឲ្យមកឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌ទៅបានហើយបងយើងទៅបានហើយអត់យឺតពេកទេឥឡូវនេះបើសិនជាចង់ដោះស្រាយមែនគណៈបតិជនដំដោះស្រាយមែនតែមួយថ្ងៃទេនឹងដោះលែងទាំងអស់ជាអ្នកដែលជាប់ឃុំឃាំងអ្នកជាប់ទុកប្រមាណហ្នឹងមួយថ្ងៃទៅហើយដូចគេដែលអន្តរជាតិគេចង់បានហ្នឹងអញ្ចឹងទៅយើងហើយយើងនឹងរួមរងខ្មែរយើងរួមរងគ្នាទាំងអស់ខ្មែរទាំងអស់យោណាជាសត្រូវហើយយើងគិតគូពីព្រំប្រទល់ដែនរបស់យើងយើងរៀបចំទាំងអស់ដើម្បីពិភាក្សាគ្នាទាំងគណៈបកហើយរៀបចំទៅបើឆ្នោតដោយគណៈបកកម្មនាយគាត់ឈ្នះហើយគាត់នៅកាន់អំណាចតរទៀតទៅបើសិនជាគណៈបកប្រឆាំងឈ្នះទៅយើងប្រគល់ឲ្យគណៈបកប្រឆាំងឡើងកាន់អំណាចហើយគាត់ទៅជាគណៈបកប្រឆាំងម្ដងទៅ5ឆ្នាំទៅអញ្ចឹងតាមមើលអត់ដូចយឺតពេលទេបងតាមមើលទៅអត់យឺតពេលឥឡូវនេះដោះស្រាយរឿងហ្នឹងសំខាន់បំផុតរឿងអ្នកដែលទូនយោបាយឲ្យដោយពួកខ្ញុំកាលាអញ្ចឹងដែលយើងទៅប្រទេសថៃទៅប្រទេសខ្មែរហ្នឹងអត់ទៅបានហើយខ្លាចអីពួកខ្ញុំអត់មានអីទាំងអស់ខ្លាចអីមកឥឡូវនេះសូមឲ្យដោះលែងទាំងអស់មកឲ្យយើងអាចជិះយន្តហោះត្រឡប់ទៅសុខខ្មែរវិញបានយើងលែកដំសំស៊ីពួកខ្ញុំទាំងអស់គ្នាទាំងប្រមាណអ្នកដែលថាដងងំទាំងអស់នេះត្រឡប់ទៅសុខខ្មែរវិញយើងចង់ត្រឡប់ទៅសុខខ្មែរវិញឥឡូវដោះលែងអស់ទៅហើយរៀបចំលើកលែងទៅយើងជិះកំហុសទៅវិញណាអញ្ចឹងយើងរៀបចំតែនឹងទៅអត់យឺតពេលទេបងឥឡូវនេះថ្ងៃ12នៅសល់តែថ្ងៃ12ខែកុម្ភៈនៅសល់តែប្រមាណថាមួយខែជាងទៀតទេអញ្ចឹងអត់អីទេអញ្ចឹងសំខាន់ទីមួយគឺលោកប្រធានកឹមសុខាថ្ងៃ15ហ្នឹងនឹងដោះលែងឲ្យមានសេរីភាពទាំងអស់គ្នាទៅហើយឲ្យបាក់សុខជាតិឡប់ទៅវិញដូចដែលអន្តរជាតិគេចង់បានអរគុណឯកឧត្តមលោកមនសរ័តតើការកែតម្រង់យុត្តិធម៌ដែលចាក់ស្រេះស្ទើរតែគ្រប់ជ្រុងនៃសង្គមកម្ពុជានេះយើងគូចាប់ផ្ដើមពីជ្រុងណាបើក្នុងនាមលោកជារដ្ឋមន្ត្រីយុត្តិធម៌វិញឧទាហរណ៍ដែរបើសិនជាលោកជាអ្នកដឹកនាំវិញតើគូចាប់ផ្ដើមកែតម្រង់ពីជ្រុងណាពីព្រោះរឿងដែលយើងមើលឃើញនគរបាលយុតិធម៌ស្ថិតនៅក្នុងដៃសខេងហើយមានព្រះរាជអញ្ញាមួយក៏លើកឡើងថាមនុស្សអាចជាប់គុកបានដោយសាររបាយការណ៍នគរបាលយុតិធម៌ពីព្រោះព្រះរាជអញ្ញាតឡាការអាចចាប់ផ្ដើមចាត់វិធានការបានគឺដោយសាររបាយការណ៍របស់ប៉ូលីសហើយអ្នកដែលចាប់មុនគេចំពោះមុខគឺប៉ូលីសទេដោយសារបទអក្រិតជាក់ស្ដែងដូច្នេះរឿងគ្រប់យ៉ាងនៅក្នុងដៃរបស់លោកសខេងដែរមែនទេទៅនោះប្រព័ន្ធយុតិធម៌អញ្ចឹងលោកមួយសារ៉ាត់បើលោកធ្វើកិច្ចការនេះវិញតើលោកគូចាប់ដើមជ្រុងណាជាលក្ខណៈយុទ្ធសាស្ត្រដើម្បីផ្ដល់ឲ្យគណៈបកប្រជាជននឹងមើលឃើញថាការរៀបចំទម្រង់យុទ្ធធននេះគឺគូចាប់ដើមពីជ្រុងនេះសូមអញ្ជើញគណៈបេគុន
បើយើងមើលត្រឡប់ទៅក្រោយអំពីបញ្ហាយុតិធម៌សង្គមនេះតាមពិតសង្គមខ្មែរយើងវាបែកបាក់មកយូរហើយក៏ប៉ុន្តែអ្វីដែលយើងមើលឃើញដុំកំភួនហើយវាជាលក្ខណៈច្បាស់លាស់ដែលធ្វើឲ្យអ្វីវាឆ្លប់បញ្ចាំងមកដល់ឬក៏ធ្វើរហូតដល់មានការបែកបាក់គ្នាស៊ីជម្រៅឬក៏យ៉ាងធំធេងដល់បច្ចុប្បន្ននេះយើងមើលឃើញថាទី1ថាតើមន្ត្រីយុតិធម៌ទាំងអស់ហ្នឹងគាត់ធ្វើសកម្មភាពឬក៏អនុវត្តយើងថាអនុវត្តច្បាប់ឬក៏ជាការអនុវត្តផ្នែកអញ្ចឹងយើងមើលឃើញច្បាស់ណាស់ថាកន្លងមកនេះគ្មានមន្ត្រីយុតិធម៌ទាំងឡាយណាបានអនុវត្តច្បាប់ជាគោលការណ៍ឬក៏ផ្អែកទៅតាមអ្វីដែលជាមូលដ្ឋាននឹងផ្ោះតាងឬក៏មានបង្អែកគេហៅថាអង្គហេតុដើម្បីចាត់ប្រកាន់ឬក៏បង្កឲ្យមានការចាប់ចងឬក៏ធ្វើការរំលោភបំពានទាំងឡាយទេអ្វីដែលកើតឡើងកន្លងមកគឺវាសត់សង្កេតជាការអនុវត្តច្បាប់បដិការរបស់លោកអ៊ុនសែននឹងតែស្រឹមអញ្ចឹងបើសិនជាយើងងាកមកមើលលើសំណុំរឿងដែលធ្វើឲ្យកក្រើកពិភពលោកជាពិសេសគឺការរំលាយគណៈបកប្រឆាំងហ្នឹងគឺក្រសួងមហាផ្ទៃខ្លួនឯងហ្នឹងលោកសខេងខ្លួនឯងហ្នឹងជាអ្នកដើមបណ្ដឹងក្នុងការចោទរំលាយគណៈបកនេះអញ្ចឹងអានោះគឺជាចំណុចចាប់ផ្ដើមដែលធ្វើឲ្យដោយលោកសខេងនិយាយថានេះថាការបែកបាក់សង្គមគឺដោយសារការអនុវត្តច្បាប់ដោយអយុត្តិធម៌គឺលោកខ្លួនឯងបានដឹងច្បាស់ហើយអ្វីដែលវាកើតឡើងនោះគឺជាការអនុវត្តអំណាចដោយអយុត្តិធម៌ដើម្បីរំលាយគណៈបកប្រឆាំងសំបីតែការចោទប្រកាន់ទាំងឡាយដែលកើតឡើងមកដល់ពេលនេះវាគ្មានមូលដ្ឋានវាគ្មានអង្គហេតុវាគ្មានអ្វីដែលតាក់ទិនសំបីតែផ្ោះតាងឬក៏សាស័យដែលតាក់ទងថាមានសន្តិភាពរបស់លោកប្រធានក្រុមសកាក្រុមសខានៅក្នុងការតាក់ទងជាមួយនឹងរដ្ឋបរទេសអីជាដើមនឹងវាអត់មានអ្វីទាំងអស់ប៉ុន្តែនៅពេលដែលគេចាប់លោកប្រធានក្រុមសខាហើយនៅក្នុងសេចក្តីប្រកាសដើម្បីរសារសន្តិសុខពេលធ្វើសកម្មការថ្ងៃទី15ខែមកនេះក៏ដោយគេនិយាយអំពីការកាត់ក្តីបុគ្គលមិនមែនជាការកាត់ក្តីស្ថាប័នឬក៏ប្រធានស្ថាប័នរបស់គណៈបកទេក៏ប៉ុន្តែដំណើរការរំលាយគណៈបកហ្នឹងគឺរំលាយបាត់ទៅហើយអាហ្នឹងគឺជាវិធីមួយដែលយើងគ្រាន់តែមើលទៅលើការចោទប្រកាន់ដែលគ្មានមូលដ្ឋានដែលគ្មានបោះតាងចោទឡើងចោទឡើងយើងឃើញថាសូម្បីតែការបោះស្រាយនៅក្នុងសេចក្តីសម្រេចថ្ងៃនេះក្នុងការអនុវត្តផែនការសន្តិសុខហ្នឹងក៏គេនិយាយដែរថាវាជាការកាត់ក្តីជារឿងបុគ្គលជារឿងអយុត្តិក៏ប៉ុន្តែផែនអីបានជាត្រូវទៅរំលាយគណៈបកហើយគណៈបកបើសិនជាត្រូវរំលាយវាបែបយ៉ាងណាបើសិនជាមេគណៈបកមានតួឬក៏យ៉ាងណារហូតមកដល់ថ្ងៃមិនទាន់បានកាត់តោផងហើយអ្វីបានជាទៅរំលាយស្ថាប័នគេក៏ប៉ុន្តែអ្វីទាំងអស់ហ្នឹងវាជារឿងដែលវាកើតឡើងនៅក្នុងសង្គមខ្មែរដែលយើងហៅថាប្រព័ន្ធអធិបតេយ្យធម៌ដែលវាកើតឡើងជាប្រព័ន្ធទៅហើយតែបើសិនជាយើងត្រូវពង្រឹងនៃការអនុវត្តច្បាប់វិញបើយើងទាំងអស់គ្នាត្រូវចាប់ផ្ដើមអនុវត្តគឺដោយអ្វីដែលយើងបានដឹងទាំងអស់គ្នាហើយថាប្រព័ន្ធគ្រប់គ្រងឬក៏ជនរងគ្រោះណាដែលអាចជាប់គុកដោយអ្វីដែលព្រះអង្គមានសន្តិការខាងដើមថាបើសិនជាជនរងគ្រោះណាអាចទទួលទោសឬក៏មិនទទួលទោសវាអាស្រ័យទៅលើរបាយការណ៍ឬវាអាស្រ័យទៅលើបទចោទរបស់មន្ត្រីអនុវត្តច្បាប់នៅមូលដ្ឋានហ្នឹងអញ្ចឹងស្រាប់តែក្តីមកមានន័យថាបើសិនជាបុគ្គលនឹងអនុវត្តច្បាប់ដោយយុត្តិធម៌វាអត់មានអ្វីដែលយើងគួរព្រួយបារម្ភទេក៏ប៉ុន្តែកន្លងមកនៅក្នុងប្រព័ន្ធសកលខ្មែរយើងនេះគឺជាការអនុវត្តច្បាប់
ដែលច្បាប់នឹងគឺជាអង្គការអនុវត្តអំណាចហើយអំណាចនឹងគឺជាអំណាចរបស់ក្រុមផ្ដាច់ការដែលព្រួយបារម្ភអំពីការបាត់បង់អំណាចខ្លួនឯងដូច្នេះហើយបានជាត្រូវតែអនុវត្តទាំងខុសក៏ដោយត្រូវក៏ដោយគឺធ្វើយកអំណាចខ្លួនឯងនឹងមកធ្វើជាមូលដ្ឋាននៅក្នុងការកាក់ដីទោះបីជាដោយសកម្មជននយោបាយមួយចំនួនដែលត្រូវបានគេយកមកកាត់ទោសឃុំឃាំងមកដល់ថ្ងៃនេះតាមការពិតគាត់គ្មានកំហុសគ្មានទោសអីទេវាគ្រាន់តែជាបើយើងនិយាយទៅវាគ្រាន់តែសិទ្ធិនៃការចូលរួមសម្ដែងមតិក្នុងជីវភាពនយោបាយធម្មតាហ្នឹងតែជាសេរីភាពឬក៏តែជាសិទ្ធិស្របច្បាប់តែការពៀរដោយរដ្ឋធម្មនុញ្ញក៏ប៉ុន្តែអំណាចរបស់យន្តការហ្នឹងបានប្រើឱកាសដែលខ្លួនមានអំណាចនៅក្នុងដៃហ្នឹងចោតចាប់ចងដាក់ពន្ធនាគារដោយព្រះញាណដៃទាំងអស់ហ្នឹងហើយដែលវាជាចំណុចចាប់ដើមធ្វើឲ្យមានការប្រឆាំងនិងបែកបាក់សង្គមដែលអ្វីដែលលោកសតេងទៅនឹងយកមកនិយាយដើម្បីធ្វើជាខែលបាត់បាំងកុំឲ្យអន្តរជាតិគេមើលឃើញថាពួកគាត់ប្រងើកតៃជាមួយនឹងការអនុវត្តដែលប្រព័ន្ធយុតិធម៌សង្គមតែប៉ុណ្ណឹងទេអរគុណលោកមកស្រាប់ទាញការពិភាក្សានេះទៅខាងអេដាមមែនសថារីនម្ដងអេដាមថាតើការកាត់ក្តីមកលើករណីលោកកឹមសុខាថ្ងៃ15មករានេះអាចជាសញ្ញាមួយល្អឲ្យអេដាមសង្ឃឹមថាករណីនេះនឹងត្រូវបានបញ្ចប់ទេក្រោយពីថ្ងៃ15មករានេះសូមជឿតាមរបស់កណាផ្ទាល់កណាមើលទៅគឺអាចកាត់បញ្ចប់ឲ្យមានការលែងទោសកាត់ថាមានន័យថាតាមគេមើលគឺបុគ្គលអានឹងសម្ដីរបស់បុគ្គលកណាបុគ្គលផ្ទាល់ទេអញ្ចឹងមើលទៅឃើញថាអាចបញ្ចប់ព្រោះថាបើមិនបញ្ចប់ទេគឺមានបញ្ហាច្រើនសម្រាប់ប្រទេសកម្ពុជាយើងមានទីផ្សារយឺតកណាមើលទៅគឺថាអាចបញ្ចប់ហើយចាំបានឃើញលោកសកេងគាត់និយាយថ្ងៃម្សិលមិញថ្ងៃនេះថារឿងស្អីយុតិធម៌ឬអីហើយឥឡូវឃើញថាឃើញបានឃ្លៀងគណៈបក្សប្រជាជនមួយចំនួនធំក៏បានចុះទៅប្រទេសកម្ពុជាទៅមើលការកាត់ក្តីកាត់អីចឹងតាមមើលទៅគឺសញ្ញាល្អតាមមើលគឺសញ្ញាល្អហើយអន្តរជាតិគេអស់គេចាំទៅមើលថ្ងៃហ្នឹងឯងគេចាំទៅមើលថ្ងៃ15ហ្នឹងសំខាន់បំផុតថ្ងៃ15ណាហើយដើម្បីប្រទេសជាតិគេណាមើលទៅគឺខាងលោកហ៊ុនសែនប្រហែលជាអាចលើកលែងឲ្យមានថារោសាជ្រោះអត់បានរោស្អីអាចកើតគាត់ថាគេមានអីមើលទៅអរផតាឃើញថា2ឆ្នាំមកអាឃើញតែបើថារងឃើញតរតែហៅអាមេរិកហៅប្រទេសអាមេរិកអាមេរិកយកមកកាត់ទោសដែរអញ្ចឹងតែតាមកណាមើលទៅបុគ្គលណាមើលទៅឃើញថាមិនអាចរងផតាឃើញទេឃើញមានតែឲ្យលោកប្រធានគណៈសិក្សាបើលើកលែងទោសពីគណៈមកវិញដោះស្រាយបណ្ដាឲ្យគណៈបកមកវិញឲ្យគណៈបកសង្គ្រោះជាតិត្រឡប់ទៅវិញអស់ទៅហើយយើងរួមរងគ្នាដើម្បីមានការបោះឆ្នោតដោយសេរីយុត្តិធម៌ទៅហើយទូដូចដែលអន្តរជាតិគេចង់បានចង់ជួយជីវរកណែចង់ជួយប្រទេសកម្ពុជាយើងខ្លាំងមែនទែនបងហើយបើមិនអញ្ចឹងទេមានន័យថាមានបញ្ហាខ្លាំងមែនទែនណាព្រះអង្គរៀន4ចំណុចដែលហ៊ុនសែនកំពុងតែគណៈបកជីជួនមិនមែនតែហ៊ុនសែនផ្ទាល់ទេគណៈបកជួនទាំងអស់ហើយអ្នកដឹកនាំអស់ក៏មានភ័យខ្លាចខ្លាំងសំខាន់បំផុតគឺ globalManitsky Act ទី1ទី2គឺ HR 526ទី3គឺ GSP ទី4គឺ EBA អាហ្នឹងសំខាន់បំផុតទាំង4ហ្នឹងហើយគឺមិនអាហ្នឹងអត់ប៉ះអាហ្នឹងគឺប៉ះពាល់ដល់បុគ្គលផ្ទាល់របស់គណៈបកជាជួនទាំងអស់ហ្នឹងអត់មានប៉ះនឹងណាទេគឺហើយនឹងជាប្រាក់នឹងពលខាងកម្មកក៏ប៉ះ EBA ចិត្តមួយលានអ្នកដែរ80,000អ្នកវាថាប៉ះប៉ុន្តែប្រមាណនេះគឺប៉ះលើមន្ត្រីគណៈបកជីជនអស់អញ្ចឹងមើលទៅគណៈគឺអន្តរជាតិគេចង់បានអញ្ចឹងជួយ
ចំពោះយើងស្រាប់ថ្ងៃ15មករានឹងគេដោះលែងគឹមសុខាធម្មតាហើយគណៈបកសង្គ្រោះជាតិត្រូវបែកជាចំណែកកាលណាគេលែងគឹមសុខាគេចង់បានផែនការឲ្យគឹមសុខាធ្វើតាមគេហើយបើសិនជាកើតឡើងប្រភេទនឹងវិញហ៊ុនសែនបញ្ចប់ទម្លាក់ចូលបាត់ចោតហើយគណៈបកប្រឆាំងត្រូវបានបែកខ្ញែកគ្នាថាដំណើរការប្រេះឆារបស់ជាតិនឹងនៅបន្តទៀតទេពីព្រោះបំណងនៃការបំបែកឬក៏ទម្លាក់ចូលគឹមសុខាដើម្បីឲ្យជាតិបែកដដែលហើយអាការចង់បញ្ចប់បញ្ហាបែកបាក់ជាតិនឹងអាចបញ្ចប់ទៅបានទេសូមជឿញអីដល់គាត់ចង់បានអញ្ចឹងតាមមើលក៏ចង់បានប៉ុន្តែអន្តរជាតិអស់គេអត់ទេគេឃើញជាក់ស្ដែងថាគេមិនអាចធ្វើបានទេបើសិនជាដោះលែងគឹមសុខាដោះលែងទាំងអស់គ្នាហើយបើជាពិសេសសង្គមជាតិត្រូវត្រឡប់មកវិញសង្គមជាតិត្រូវមានអ្នកណាដែលគូជាតិត្រូវមានគឹមសុខាសំស៊ីបើមានតែគឹមសុខាអត់មានសំស៊ីក៏បានមានតែសំស៊ីអត់គឹមសុខាក៏បានចឹងដាច់ខាតគណៈបកសុខត្រូវមានសំស៊ីនៃគឹមសុខាហើយគណៈបកសុខជាតិត្រឡប់ទៅវិញហើយតែពេលត្រឡប់ទៅវិញហើយចាំឲ្យគណៈបកសុខជាតិបានហើយចាំគេអ្នកណាគេមានសិទ្ធចង់ទៅបែកគណៈបកមកអីអានោះសិទ្ធរបស់គេបងតែសំខាន់ឲ្យគណៈបកសុខជាតិត្រឡប់មកវិញសិនអាយសំស៊ីគឹមសុខាត្រឡប់ទៅវិញសិនទាំងអស់គ្នារួមហើយនរណាគេបែកទៅអានោះអត់អីទេប៉ុន្តែឲ្យការរួមរងគ្នាគណៈបកសុខាត្រឡប់ទៅវិញសិនហើយឲ្យការគុំសាគុំសកា5007នាក់ហើយនឹងគុំហើយយើងមានការបោះឆ្នោតគុំសាខេត្តគុំសាស្រុកអីណាបងនឹងទាំងអស់មានន័យថាឃើញទាំងអស់នឹងធ្វើឲ្យបានដូចដើមវិញទៅអញ្ចឹងអត់មែនទេហើយនឹងគោជបមានគោជបឲ្យដូចពីដើមទៅតែមាន441ហ្នឹងទៅនិយាយចំដោយដើមនេះតែប្រតិកម្ម2015ហ្នឹងទៅអត់មែនទេបងហើយចាប់ដើមខ្ញុំជឿជាក់ថាបងជឿជាក់ថាអាចទៅរួចបើសិនជាប៉ុន្តែបើសិនជាខាងគណៈបកប្រជាជននៅតែខ្លាចអញ្ចឹងទេគឺខាងអន្តរជាតិគេអត់អាចនិយាយបានទេគឺបន្តទៀតហើយបងឥឡូវនេះតាមដំណឹងគឺ5អ្នកទៀតហើយ5អ្នកដែលអ្នកដែលបំផ្លាញលទ្ធិជាតិតេដែលធ្វើបាបប្រជាពលរដ្ឋដែលចេញមិន5អ្នកនឹងចេញមកហើយហើយ5អ្នកនឹងចេញមកទៀតបើតានៅតែមិនព្រមថយទៀតថ្ងៃ12នឹងថ្ងៃមុនថ្ងៃ12នឹងមាន12អ្នកថែមទៀតហើយបងអញ្ចឹងទៅហើយចេះទៅបដាបដាហើយបងតាមនេះទៅវាថាខ្ញុំជឿជាក់ថាគណៈបកប្រជាជនទាំងអស់ទាំងមន្ត្រីរាជការដែលជាគណៈបកប្រជាជនគេអត់ចង់បានអញ្ចឹងឯងអុកញ៉ាមួយចំនួនធំគាត់ចង់បានទេមិនខាងអ្នកកានការធំធំនោះគេអត់ចង់បានអញ្ចឹងឯងពួកគេទាំងអស់គ្នាគេចង់ឲ្យមានការសុខរំរងនីយប្រទេសជាតិបងអស់គ្នាអញ្ចឹងតែលោកហ៊ុនសែនក៏ធ្វើនឹងខុសថាដំណំណាបាជីជួនធ្វើនឹងខុសហើយអញ្ចឹងយើងរួមរងគ្នាហើយគុំខ្លាចគុំខ្លាចគណៈបាប្រជាកុំខ្លាចយកអត់មានធ្វើអីទេគឺយើងរួមរងគ្នាចាប់ពីទីក្រុមមួយដល់ចាប់ពីថ្ងៃចាប់ពីរៀបចំឲ្យមានការបោះឆ្នោតត្រឹមត្រូវទៅយកទៅរៀបចំដោយអន្តរជាតិចង់បានប៉ុន្មាននឹងធ្វើទៅហើយគុំខ្លាចថាខ្ញុំខ្លាចខូចឈ្មោះខូចអីណាអត់អីទេបងអញ្ចឹងនិយាយថាកាលណានៅតែមានសង្ឃឹមនៅតែមានសង្ឃឹមអានៅតែមានសង្ឃឹមជានិច្ចថាយើងអាចរួមរងហើយជាពិសេសប្រជាពលរដ្ឋកម្ពុជាទាំងអស់នឹងទទួលបានជោគជ័យរួមគ្នាបើសិនជាយើងឲ្យមានគណៈបកប្រឆាំងប្រឡប់ទៅវិញគេថាជាសំខាន់បំផុតគឺប្រជាពលរដ្ឋកម្ពុជាទាំងអស់នឹងទទួលបានជោគជ័យទាំងអស់គ្នារួមពេលយើងរួមរងគ្នាទាំងអស់គ្នាបងអរគុណអេដាមមេសថារីនលោកមួយសារ៉ាត់វិញម្ដងថាតើបើសិនជាក្រោយថ្ងៃ15មករានេះគឹមសុខាមានលទ្ធភាពអាចធ្វើនយោបាយវិញទេហ៊ុនសែនដាក់បន្ទាត់ហើយលោកមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីទប់ស្កាត់កុំឲ្យអ្នកប្រជាធិបតេយ្យនឹងចែកផ្លូវគ្នាដើរបំរើបំណងរបស់ជនបដិការហើយការបែកបាក់ជាតិនៅតែមានដដែលសូមជឿញគណៈរឿងអ្វីដែលវាកើតឡើងក្នុងរយៈពេលកន្លងមកនេះគឺយើងបានច្បាស់ទាំងអស់គ្នាហើយថាមូលហេតុសំខាន់គឺដោយសារលោកហ៊ុនសែនគាត់ខ្លាចបាត់បង់អំណាចហើយមូលហេតុសំខាន់គឺដោយសារហ៊ុនសែនមើលឃើញថា
សង្គ្រោះជាតិនឹងគឺជាគណៈបញ្ញោបាយដែលតដែលនឹងក៏ដឹកនាំប្រទេសដោយមានប្រសិទ្ធភាពហើយជាប្រទេសអាចជាប្រទេសដែលមានអធិបតេយ្យភាពដែលមានបូរណភាពប្រកបទៅតាមអ្វីដែលឆន្ទៈរបស់មហាជនចង់ឃើញគណៈបកសង្គ្រោះជាតិដឹកនាំប៉ុន្តែការដែលលោកខុនសែនបារម្ភអំពីការបាត់បង់អំណាចឬក៏ការដែលធ្វើសកម្មភាពគ្រប់យ៉ាងយើងមើលឃើញពីទី1គឺលោកខុនសែនចង់ការពីអំណាចរបស់គាត់ដើម្បីតកូនតតកូនរបស់គាត់អានឹងវាជារឿងទី1ក៏ប៉ុន្តែរឿងទី2យើងនៅតែចាប់ប្រកាន់ថាគោលនយោបាយរបស់គណៈបកប្រជាជនគឺធ្វើគ្រប់យ៉ាងដើម្បីបម្រើផលប្រយោជន៍របស់ប្រទេសដែលនៅពេលនោះយើងមិនដែលបានផ្លេចអំពីបេសកកម្មរបស់របបមួយនេះដែលកំពុងតែដឹកនាំតាមការចង្អុលបង្ហាញរបស់រដ្ឋាភិបាលយូរនោះទេអានេះយើងមើលឃើញច្បាស់អញ្ចឹងអ្វីដែលគេធ្វើឲ្យគណៈបកសង្គ្រោះជាតិបែកបាក់ឬក៏រហូតដល់ឈានដល់ការរំលាយគណៈបកហ្នឹងគោលដៅធំរបស់គេគឺគេចង់បំបែកខ្មែរឲ្យស្ទេចបំបែកអ្នកស្មារតីជាតិហ្នឹងឲ្យទៅជាជំរាបទៅតូចអញ្ចឹងការអូបន្លាយពេលវេលាក្នុងរយៈពេល2ឆ្នាំកន្លងមកក្រោយពីចោលលោកប្រធានក្រុមសខាថាជាក្បត់ជាអ្នកបោះជាតិអីជាដើមរហូតដល់ឈានដល់ការរំលាយគណៈបកហ្នឹងគឺជាគោលបំណងដើម្បីរំលាយគណៈបកដល់ធំដល់រឹងដល់ខ្លាំងរបស់មហាជនខ្មែរហ្នឹងឯងដូច្នេះប្រសិនបើយើងរកចំណុចមួយដែលថាតើធ្វើយ៉ាងណាដើម្បីខែរសារឲ្យកម្លាំងអ្នកស្នេហាជាតិនៅរួមរំចំណុចកន្លែងនេះគឺអត់ប្របាទេលោកជនសំខាន់គឺមានជំហរដែលបច្ចុប្បន្ននេះយើងមានជំហរច្បាស់ហើយគឺមានគណៈបក្សសង្គ្រោះជាតិជាមូលដ្ឋាននៃជំហរនយោបាយមានមេដឹកនាំដែលមានលោកប្រធានក្រុមសខានិងលោកប្រធានសំរងស៊ីគឺជាមនុស្សតែមួយក្នុងការឈរជាជំហររបស់គណៈបក្សសង្គ្រោះជាតិដូច្នេះទោះបីជាលោកហ៊ុនសែនជាយើងខំបំបាយយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋយើងមិនបាយតាប៉ុន្តែបើសិនជាយើងរបត់ខ្លះដោយក្នុងករណីថ្មីថ្មីនេះដែលមានមន្ត្រីអតីតដែលធ្លាប់ក្នុងសហការរបស់យើងដែលគាត់មើលឃើញអំពីលាសការៈឬក៏ដោយសារអំណាចនៃការបៃព្រួយខ្លាចដល់ការបាត់បង់ទ្រព្យសម្បត្តិឬក៏សមត្ថភាពតខ្លួនឯងចេះតែចោះចោលឬក៏ធ្វើទៅតាមបំណងរបស់ខ្លួនឯងហ្នឹងអាហ្នឹងគេមើលឃើញថារឿងទាំងអស់ហ្នឹងវាមិនមែនជាការបៃបាក់ទេនោះគឺគ្រាន់តែជាបុគ្គលមួយចំនួនតែប៉ុណ្ណឹងក៏ប៉ុន្តែជំហរស្មារតីនយោបាយរបស់គណៈបក្សសង្គ្រោះជាតិមិនអាចបៃបាក់ទេអញ្ចឹងបើសិនជាយើងមើលមួយទៀតទៅតាមទស្សនៈអ្វីដែលយើងគិតថាថ្ងៃទី15នេះគេអាចកាត់តោដើម្បីឲ្យលោកប្រធានក្រុមសខាមានតោដែរទេតាមទស្សនៈរបស់គណៈតលគណៈនៅតែយល់ថាប្រសិនបើគេកាត់តោឲ្យលោកប្រធានក្រុមសខាមានតោមែនក៏គេអត់ទាន់ប្រកាសសាលក្រមដែរពីព្រោះគេនឹងនៅតែអូបន្លាយពេលវេលានេះអ្វីដែលគេចង់បានខ្លាំងបំផុតគឺធ្វើយ៉ាងណាឲ្យលោកប្រធានទាំងពីរនឹងបែកគ្នាឲ្យលោកប្រធានក្រុមសខានិងលោកប្រធានសំរងស៊ីមានការប្រស្រាំក៏ប៉ុន្តែត្រូវចាំថាអ្នកទាំងពីរអ្នកនេះលោកប្រធានក្រុមប្រឹក្សាលោកប្រធានសំរងស៊ីយល់ច្បាស់អំពីបេសកកម្មរួមដែលយើងដឹងច្បាស់ថាលោកទាំងពីរលោកអ្នកណាម្នាក់បែកមុនគឺអ្នកនងហើយដែលត្រូវមហាជនច្រានចោលឬក៏គេហៅជីវិតនយោបាយនឹងត្រូវសាបសូន្យនឹងត្រូវចប់នៅពេលនោះដូច្នេះលោកទាំងពីរយល់ច្បាស់ថាលោកទាំងពីរមិនមែនមកដើម្បីរក្សាជីវិតនយោបាយដើម្បីរក្សាផលប្រយោជន៍នយោបាយប៉ុណ្ណឹងទេពីព្រោះអ្នកទាំងពីរមានស្មារតីជាតិតែមួយដូចគ្នាអានេះហើយដែលយើងមានជំនឿថាសង្គ្រោះជាតិទោះបីជាលោកហ៊ុនសែនអូសដល់ណាក៏សង្គ្រោះជាតិអត់បែកដែរទុយទៅវិញកាលណាដែលលោកហ៊ុនសែនអូសកាន់តែយូរកាន់តែវែងកាន់តែឆ្ងាយដោយអ្វីដែលអាយដាមបានស្ថាបនិកបានលើកឡើងហើយក្រៅពី EVA GSP HR 526 Magnitsky Act គឺត្រូវតែចាប់បាន
magnetic island គឺជាឧបករណ៍ដែលមានសុពលភាពហើយនិងប្រសិទ្ធភាពបំផុតក្នុងការវាយលុកផ្ដួលរំលំដៃជើងរបស់លោកហ៊ុនសែនដែលមានអំណាចអញ្ចឹងនៅពេលនោះមន្ត្រីជំនិតរបស់លោកហ៊ុនសែននឹងត្រូវបានគេអូសទ្រព្យសម្បត្តិទ្រព្យសម្បត្តិច្រើនណាស់របបនឹងដួលនៅពេលណាដែលមន្ត្រីទាំងអស់នឹងចាប់ផ្ដើមការពារទ្រព្យសម្បត្តិរបស់គេគេដើរចេញពីការគ្រប់គ្រងអំណាចប្រតិការរបស់លោកហ៊ុនសែនអញ្ចឹងនៅពេលនោះលោកហ៊ុនសែននឹងរលំឯងប្រសិនបើលោកហ៊ុនសែននៅតែមានមហិច្ឆតាលោកលន់ហើយនឹងមិនព្រមបន្ធូរអរិយាប័ត្រចូលមករកដំណោះស្រាយដើម្បីផ្សះផ្សាជាវិញនឹងគឺអ្វីដែលគណៈមិនឃើញអរគុណលោកមេសរ៉ាត់និងអរគុណអេដាមមែនសថាវរិនចំពោះការផ្ដល់កិត្តិយសដល់ទូរទស្សន៍ព្រះទិត្យនៅពេលនេះសូមជូនពរអេដាមមែនសថាវរិនជោគជ័យឆាប់បានវិលត្រឡប់ទៅព្រះរាជាណាចក្រកម្ពុជាក្រោយ15មករានេះហើយជូនពរអេដាមមែនសរ៉ាត់លោកមែនសរ៉ាត់មានសុខភាពល្អនិងសម្ដែងល្អសម្រាប់ការផ្សាយរបស់យើងនៅពេលនេះសូមបិទបញ្ចប់ប៉ុណ្ណេះសូមចម្រើនពរលោកទាំងពីរលាចម្រើនពរបាទឯកណាស់ណាស់តែគុំលៀបអងគុំលៀបជំរាបសួរព្រមទទួលអ្នកជនក្នុងនិងក្រៅប្រទេសកម្ពុជារបស់យើងឈានមកដល់ពេលវេលាបញ្ចប់ហើយមុននឹងបញ្ចប់សូមអំពាវនាវលោកលោកស្រីទូទួលអ្នកជនទាំងអស់មេត្តាចូលរួមគាំទ្រ page ទូរទស្សន៍ព្រះអាទិត្យ www.facebook.com/cambodiasantv លោកលោកស្រីគាំទ្រ page ទូរទស្សន៍ព្រះអាទិត្យដើម្បីទទួលបានព័ត៌មានពិតទាន់ហេតុការណ៍បណ្ដោះបញ្ហាការពារពលរដ្ឋភាពទឹកដីទូរទស្សន៍ព្រះអាទិត្យនៅជិតលោកអ្នកនិងសម្រាប់លោកអ្នកគ្រប់ពេលវេលាសម្រាប់ការផ្សាយនារីត្រីនេះខ្ញុំគណៈអាធិការភាពសូមបិណ្ឌបញ្ចប់សូមនមស្ការលានិងចម្រើនពលីរាត្រីសុខស្តី